មើលទៅគាត់លំបាកជាងខ្ញុំផងតែគាត់សោចកើតគាត់សប្បាយកើតមិនដឹងជាគាត់សប្បាយតាមផ្លូវណាខ្ញុំចេះតែស្ទង់ទៅរកអារម្មណ៍របស់មនុស្សដែលសប្បាយក្នុងសង្គមបែបហ្នឹងទៅកើតខ្ញុំគិតគិតយូរយូរខ្ញុំស្ទង់ទៅខ្ញុំថាមកពីអត់គិតហ្នឹងហ្មងបានជាសប្បាយកើតបើសិនណាជាគិតសប្បាយមិនកើតទេគាត់ទើសទើសតែរូបដូចថាទើសតុកទូចានឆ្នាំងកៅអីឡាននៅពីមុខវាស្ទះផ្លូវដើរវាមិនកើតគាត់ទើសប៉ុន្តែគាត់អត់មានទើសការគិតផងហ្នឹងហេតុអីបានវាមិនទើសថាមកវាមិនគិតនោះវាអត់ពង្រីកការគិតទេដូចស្លាប់ទាំងហើលវាខ្លីវាវិលខ្ញាល់ខ្ញាល់អញ្ចឹងណាដល់ស្លាប់ទាំងហើលយើងប្រហែល20 30គីឡូវាវិលគិតដល់គិតទៅវាទើសហ្មងទើសតែមកចប់ហ្មងបងទើសមកចប់ទើសមកឆ្អែតរួចហើយអង្គុយគិតថាតើថ្ងៃណាមួយសង្គមរបស់យើងវាប្រែប្រួលឲ្យវាមានពន្លឺនឹងគេណាអង្គុយអង្គុយគិតទៅល្ងិតឈឹងទៀតមិនដឹងសង្ឃឹមលើពីណាអាទើសនោះទើសមកឆ្អែតសង្គមខ្មែរដល់ពេលសម្លឹងថាក្រែងលោថ្ងៃណាមួយសង្គមខ្មែរហ្នឹងវាបានសេចក្តីសុខឲ្យវាគ្រាន់បើជានឹងបន្តិចសង្គមសង្ឃឹមផ្កាយលើមេឃចុះទៅអង្គុយសង្ឃឹមតើឥឡូវមើលគណៈបកប្រជាជនអត់មានអីយកតែរបស់យើងឲ្យមកចែកយើងវិញខ្លីស្រួលស្ដាប់អត់មានធ្វើអីផងយកតែរបស់យើងឲ្យមកចែកយើងវិញបើកឡើង68កៅអី90កៅអីអត់មានធ្វើអីផងរកកន្លែងគ្រប់អត់ឃើញផងបាន68កៅអីឈ្នះឆ្នោតទៀតងាកទៅខាងនរោត្តមរណរដ្ឋឯនោះធ្លាប់ឈ្នះឆ្នោតអត់មានអីទាំងអស់អ្វីមួយដែលគេហៅថាអ្វីមួយដែលគេហៅថាព្រះអង្គចាស់រណរដ្ឋនឹងស្អីមានងារតែជាកូនស្ដេច93ចូលមកឈ្នះឆ្នោតបដ ாய் មិនធ្វើអីទេមិនមានគុណសម្បត្តិអីគួរឲ្យគោរពទេឲ្យតែកើតមកកូនស្ដេចហ្នឹងគឺថាឈ្នះឆ្នោតចឹងហ្មង